រឿងហ្នឹងថាកុំឲ្យខ្លងវាខ្លងហើយអញ្ចឹងខាត់វាមិនបានអញ្ចឹងហ្នឹងធម៌3យ៉ាងហ្នឹងមានគ្រប់គ្នាអ្នកមានក៏មានអ្នកក្រក៏មានតែកិច្ចមិនផុតទេគេហៅថាសាមញ្ញលក្ខណៈធម៌អាហ្នឹងឲ្យធម៌3ជាប់នៅក្នុងខ្លួនសូមប្រគុណម្ចាស់និមន្តជ្រាបសាធុយីព្រោះមែនអានោះដែរតើកែរៀបរាប់3នៅក្នុងខ្លួនអញ្ចឹងសោះខ្ញុំកណាស្មានសម្បត្តិ3នៅក្នុងខ្លួនស្មានតើតៃគេអនិច្ចំទុក្ខំនិងអនត្តា3នឹងទេតើអញ្ចឹងញាតិញោមពុទ្ធបរិស័ទស្ដាប់វោហាររបស់អនុថេកបកស្រាយរំកាយសេចក្តីមកអួយពីរោះណាញោមដកដោយអំណាចនៃព្រះអនុថេតំដែងពធោះឆ្លើយបញ្ហាមកត្រូវហើយពីរោះយ៉ាងនេះខ្ញុំកណាសូមប្រគេនពរអនុថេបួរហូតកំសឹកដល់ថ្ងៃក្រោយតំដែងពធោះចែកជូនញាតិញោមទៀតឥឡូវខ្ញុំកណាក៏មិនចាំបាក់ថែមថយអីទេលមួមអនុថេឆ្លើយមកគ្រប់គ្រាន់ហើយតែចង់ដឹងទៅទៀតអុយតែថាសម្បត្តិ4នោះសម្បត្តិលក្ខនៅក្នុងខ្លួននោះវាមាន4អត់ក្នុងសាច់សម្បត្តិ3នៅក្នុងខ្លួនសម្បត្តិ4នៅក្នុងសាច់អុយទៅសម្បត្តិ4នៅក្នុងសាច់ហ្នឹងតើសម្បត្តិអ្វីគេទេដែរអនុថេសូមនិមន្តឆ្លើយប្រគេនពរខ្ញុំកណាឲ្យបួសរហូតកុំឲ្យសឹកមណីទេប្រគេនអញ្ចឹងក៏ប្រគេនណាស់ប៉ុន្តែខ្ញុំកណាក៏ថ្លែងអំណរគុណវិញដែរខ្ញុំកណាមិនប្រគេនឲ្យបួសរហូតទេឲ្យបួសតែម្ដងនឹងបានហើយប៉ុន្តែមិនបាច់សឹកទេហើយនៅមកអាយុហ្នឹងហើយបើបួសរហូតទៅបាររឧបជាណាបួសតែមួយថ្ងៃមួយថ្ងៃហ្នឹងដឹកជញ្ជូនប្រសងរឧបជាពិបាកទៅងប់ឲ្យបួសរហូតដឹកឧបជាមករាល់ថ្ងៃឬអីអញ្ចឹងប្រគុណម្ចាស់បួសតែម្ដងនឹងបានហើយប៉ុន្តែនៅរហូតទៅចោះហើយសម្បត្តិ4ជាប់ក្នុងសាច់ធម៌4ជាប់ក្នុងសាច់ហ្នឹងសួរអាចារ្យភ្លុកមនុស្សយើងដុំសាច់មនុស្សយើងទាំងអស់ហ្នឹងបើយកមកញែកវែកវិភាគមើលទៅដីទឹកភ្លើងខ្យល់អាណារឹងរឹងអាហ្នឹងជាដីតែគេដុតសោះទៅខ្លាយទៅជាដីហើយហើយបើគេកប់ទៅក៏មិនយូរទៅជាដីដែរអាណាជ្រាយជ្រាយរាវរាវអាហ្នឹងទឹកហូរទៅជ្រាបទៅទឹកដែរអើអាណាលហើយអាហ្នឹងខ្យល់ព្រះដៃដាក់ក្បែរជាមោះមើលទៅលហើយអាហ្នឹងហើយខ្យល់ហើយអាណាក្តៅអាហ្នឹងភ្លើងស្ទាបមើលទៅក្តៅភ្លើងរាល់ថ្ងៃធៀប4ហ្នឹងដើរស្មើគ្នាបានរស់យំណាតាអាណាមួយលោតជាងគេព្រោះថ្នាក់ហើយបើមិនជឿក្តៅឡើងភ្លាមឡើងដល់40អង្សាបំតាមពេទ្យព្រៀបឡើយឥឡូវអត់បានទេហើយបើថាភ្លើងហ្នឹងអាលត់ផុតចប់ទៅហើយស្ទាបទៅតិចស្លឹមបើមន្ទីរវិជ្ជាវត្តស្នៅវត្តកែវនឹងទៅកន្លែងណាទេអត់ទីប្រជាហើយញោមណាបើអញ្ចឹងទេធៀបទាំង4ហ្នឹងអត់មួយណាអត់បានទេទឹកសោះជាតិទឹកក៏ស្លាប់ហើយយកដៃដាក់ក្បែរច្មោះមើលយូរអស់មានទាំងហើមក៏ស្លាប់អស់ធៀបភ្លើងក៏ស្លាប់រូបរាងកាយមនុស្សទាំងមូលដកនាមធម៌ចេញដែលយើងមើលមិនឃើញនៅអារបស់មើលឃើញនេះយកទៅបូជាក្រោយទៅពីស្លាប់ទៅគឺនៅសល់4ហ្នឹងឯងគឺដីទឹកភ្លើងខ្យល់ហើយបើបណ្ដាយជាប្រគុណចង់ដឹងយកកបិតវះសាច់ខ្លួនព្រះអង្គមើលទៅឃើញហើយសូមជ្រាបសាធុមានសម្បត្តិមាន4នៅក្នុងសាច់អនុថេដីទឹកភ្លើងខ្យល់លើកមករំកាយសេចក្តីប៉ុន្តែអនុថេថ្លៃអំណរគុណអាត្មាមិញនេះតើមកអាត្មានឹងបួសតែម្ដងទេ
តែបួសកំសាច់ប្រាថ្នាឲ្យបួសរហូតលោកត្រឡប់មកវិញបួសម្ដងកំសាច់ម្នៃទេអានោះថែចាំដល់ថ្ងៃណាក៏ថ្ងៃនឹងឯងឥឡូវក្នុងទីនេះខ្ញុំកណានឹងតែកេងទំនួមួយទៀតសាឡបងអនុថែមកពីទីក្រុងភ្នំពេញហ្មងមើលតំណែងរៀងរៅហ្នឹងមិនដឹងជាទឹកទីប្រមាណនេះខ្ញុំមិនយូរប្រមាណទេតាមមើលទៅពីព្រោះបើនិយាយពីរឿងកឡោមិនឈ្នះអាត្មាទេអញ្ចឹងចាំមើលទឹកទីប្រមាណឥឡូវក៏កេងមួយទៀត3ក្នុងខ្លួន4ក្នុងសាច់ចុះមួយកាត់ផ្ដាច់នឹងស្អីទៅដែរអនុថែនិមន្តឆ្លើយអត់ស្គាល់មួយកាត់ផ្ដាច់ទេមួយកាត់ផ្ដាច់ញាតិញោមពុទ្ធបរិស័ទប្រហែលជាកត្រៃយ៉ាងណោះមនុស្សគេមិនដែលអួតគ្នាពីរឿងកលោទេធ្លាប់នៅស្រុកស្រែអួតពីកលោមានតែជ្រូកសាច់ទេតែចាំជ្រូកសាច់ហើយជ្រូកខ្ញុំឡើង100គីឡូហើយជ្រូកខ្ញុំ5ឈៀងហើយអញ្ចឹងបើអួតគ្នាពីរឿងគីឡូមានតែជ្រូកសាច់ទេពេលធៀងមកខ្លួនណាជ្រូកសាច់មិនយូរទេឲ្យតែគីឡូឡើងខ្លាំងបន្តិចគង់អត់ដល់ទេអាមួយកាត់ផ្ដាច់នេះគឺសេចក្តីស្លាប់បើមិនយល់ស្លាប់ទេគេហៅងាប់គេហៅខ្សឹងខ្សៃគេហៅតៃស្មឹងគេហៅចែកខាងគេហៅលាចាក់លោកគេហៅសកុតគេហៅមរណកាលគេហៅមរណភាពគេហៅកាលកិរិយារហូតដល់គេហៅថាចេតរយប្រគុណម្ចាស់សុខជ្រាបអនុហើយរៀបរាប់បានឡើងដោះបាយធัวមួយមកកាត់ផ្ដាច់នេះមានច្រើនអនុថែអញ្ចឹងភាសាខ្មែរមានច្រើនហើយខ្ញុំកណានឹងផ្លប់លើដែរចេតរយចេតរយបណ្ដឹងឲ្យចេតរយនឹងស្អីឯងទៅថ្ងៃហ្នឹងឯងអនុតែបកស្រាយមកគេថាផ្លប់ហ្នឹងឯងចេតរយឥឡូវខ្ញុំកណាប្រកេនសំណួរមួយទៀតបើអនុតែប្រកែឆ្លើយចឹងចុះពីដើរតាមស្អីដែរអនុតែទៅនិមន្តឆ្លើយក្រោយពីស្លាប់ទៅគេបូជាគេដុតសោះអស់ទៅបានធៀបមកកញ្ចប់យកមកទុកផ្ទះជួនកាលចៅខ្លាចមានឡើងផ្ទះទៀតឡើងទៅសិតគូតទៅមុនណាលើកដោបល់ប្រាប់លោកផ្លោភ័យនោះយាយលោកកាន់ជាទៀងទៅថាលើតែកដោស្ទុះប្រាប់ក្បត់ជាទៀងចោលលោតដែររត់ដែរសុរថៃយាយលោកមកតែទុកផ្ទះមកការទេផ្ញើលោកវត្តស្នាពីមុខហើយចំឆ្ងាយពីស្ទឹងចេះក្រាន់ដាក់ក្បែរមាត់ស្ទឹងវត្តណានៅក្បែរស្ទឹងកូនសិស្សលោកខ្លាចខ្មោចងូយកបោះចូលស្ទឹងបង្ហើយផងដឹងទេក្រោយពីបូជាទៅបានមកកញ្ចប់ក្រោយពីកប់ទៅបានភ្នោមួយនៅសល់អីទៀតតាមទឹកទៅចំពោះអ្នកនៅរស់សល់ដីធ្លីគេអកមាសពេជ្រកៃកងខ្លះឯអ្នកដែលស្លាប់ទៅសល់ធរពីរនេះកំពុងទៅទីងបតុងគ្នាដូចជីងប៉ុងអញ្ចឹងអាពីរនឹងកំពុងប្រជែងតងន់គ្នាបើអាណាខ្លាំងជាងទៅខាងនោះអ្នកណាជាបចោគេច្រើនធ្វើអំពើបាបច្រើនខ្លាំងទៅវាធ្ងន់ជាងបន់ទៅខាងបាបហើយអូហើយអ្នកណាធ្វើអំពើបន់ច្រើនមែនទែនស្លាប់ព្រោះទៅខាងបន់ហើយអញ្ចឹងធរពីរនឹងគឺបន់មួយបាបមួយកំពុងប្រទែងគ្នាខាងណាឈ្នះទៅខាងនោះមុនសុំជ្រាបសាធុអនុថែបកស្រាយរំកាយសេចក្តីមកដឹងថាបននឹងបាបប្រទៀងប្រទងគ្នាទៅទៀតឬអនុថែមើលឃើញដល់អត់បានដឹងថាបននឹងបាបប្រទៀងប្រទងគ្នាមើលបច្ចេកបន្តិចមកទៀតមើលអនុថែអារឿងនេះខ្ញុំកណានក៏មើលមិនឃើញដែរ
ប៉ុន្តែក្នុងធម៌គេហៅថាជានាមធម៌ឬអរូបធម៌ធម៌អត់មានរូបឲ្យមើលទេគេសិក្សាទៅតាមគម្ពីរគេយល់ដឹងឃើញច្បាស់នៅក្នុងចិត្តមនុស្សយើងចិត្តស្លាប់អារម្មណ៍ទាញញោមណាអ្នកណាធ្វើអំពើបាបយ៉ាងណាក៏ដោយដល់ពេលស្លាប់ទៅនឹកឃើញមុនទៅមុនហើយចឹងបានជាលោកទេសនាថាចៅ500នាក់គេវាយស្លាប់ទៅរៀបស្លាប់បានសមាធិសិលទៅកើតក្នុងឋានសួគ៌មានគេតវ៉ាគេថាធ្វើចៅមកយោមិនចេះឲ្យទៅកើតឋានសួគ៌បានថាតាមពិតទៅទៅឋានសួគ៌តែមួយរយៈខ្លីទេដល់ឲ្យចុះពីសួគ៌មកវិញមករកបាបបាត់ទាំងអស់នឹងវិញអត់មានបាបទេគ្រាន់តែវាទៅមុននៅតាមនុស្សយើងបាបក៏ធ្វើបុណ្យក៏ធ្វើប៉ុន្តែរៀបស្លាប់ខាតណាធ្ងន់វិទានខាងក្នុងអារម្មណ៍ចិត្តស្លាប់មាន3នោះកម្មនឹង1កម្មនិមិត្តមួយកតិនិមិត្ត1កម្មនឹងយាយណាធ្លាប់បោចសក់ចៅឲ្យម៉េចចិត្តស្លាប់ដោយពុះអញ្ចឹងហើយបោចកាទេអញ្ចឹងហើយហើយតាណាធ្លាប់ប្រវល់ខបាច់លមកកតារបៀបម៉េចធ្លាប់វាយគោវាយក្របីរបៀបម៉េចជឿថាដៃគាត់ចេញទៅអញ្ចឹងអានឹងកម្មហ៎ដល់ឡាកម្មនិមិត្តនិមិត្តឲ្យឃើញអំពើធ្លាប់ធ្វើពីដើមនិយាយខ្លះឃើញយួរស្រាក់ទូលត្រៃទៅវត្តនិយាយខ្លះឃើញខ្លួនឯងកំពុងដេញវាយចៅកំពុងបោចសក់គ្នាអញ្ចឹងទៅវាមានពីរផ្នែកគឺផ្នែកល្អនិងផ្នែកអាក្រក់អាហ្នឹងកម្មនិមិត្តនិមិត្តឲ្យឃើញគោហេតកៈចន្ទសោកតិកៈអំពើខ្លួនធ្លាប់ធ្វើពីដើមមកយ៉ាងម៉េចមកឲ្យឃើញផ្ទាល់ផ្ទាល់ភ្នែកស្រែកធ្វើតម្រាប់តាមសត្វទាំងអស់នោះដល់អារម្មណ៍ចង់ក្រោយកតិនិមិត្តកលែងត្រូវទៅដូចគេហៅថាតកៅបាក់ខ្នងវាឈានជើងមកខាងទៅជាប់វាប្រឡែងមកខាងអ្នកណាដែលឃើញទៅជាគុកជាច្បាក់ជាពាក់ជាខ្នោះជាភ្នៀងជាភ្លើងកលែងជាកាប់កលែងវាសម្លាប់កលែងជាប្រហារអានឹងតោងអារម្មណ៍ជាប់ទៅនឹងដកជើងពីខាងនេះដាច់ខ្យល់ប៉ះគឺកើតកលែងនោះគឺនរោប្រែអ្នកខ្លះឃើញទៅជាផ្កាជាភ្ញីជាវិមានជាប្រាសាទជាវត្តជាអារាមកលែងរមណីយដ្ឋានអានឹងទៅតោងកលែងនោះដកជើងពីនេះអានឹងដាច់ខ្យល់ប៉ះទៅកើតឋានសួគ៌អីចឹងបានគេថារៀបស្លាប់ទៅអារម្មណ៍ណាដែលវាទាញគេចូលចិត្តឲ្យធរឲ្យសោធរសោដតាវតាឲ្យពុទ្ធោដើម្បីឲ្យអ្នកស្លាប់ទៅនឹងបានធរជាអារម្មណ៍ចងប្របត់ពុទ្ធរូបឲ្យមើលឃើញអីណាបើកូនចៅណាយំច្រើនដេញចេញកុំឲ្យយំឲ្យខ្មោចម៉ែឲ្យលឺតែគាត់ចិត្តស្លាប់ទៅកុំឲ្យលឺយំឲ្យលឺធរនឹងហើយគឺអារម្មណ៍មនុស្សទាញចិត្តស្លាប់បានវាមានប្រភពមានប្រវត្តិមនុស្សដាក់ស្លាត្រួយលើដើមទ្រូងនឹងឯងមកទៅពីញោមរបស់ភិក្ខុសង្ឃមកអង្គនោះបាញ់សត្វ55ឆ្នាំមិនព្រមឈប់ហើយលោកទៅខត់ថាញោមមកឈប់ទៅចូលវត្តចូលវាចូលសិលគេហាលោកកំចេះទៅឯណាទៅទៅកំចេះស្រែនឹងគេលោកកំចេះដល់តែពេលខត់ស្ដាប់ចឹងគាត់នៅតែធ្វើអំពើបាបដល់តែពេលគាត់ចិត្តស្លាប់អាសត្វទាំងឡាយនោះវាមកស្រែកដាក់ទៅជាគាត់គាត់ភ័យអាកម្មនិមិត្តហ្នឹងព្រៃនេះស្រែកឲ្យលោកកូនជួយហើយលោកជឿអត់មិនចេះបចាស់ម៉ាក់ម៉ាក់ហ្នឹងឡើយសែងទៅដាក់ដល់វត្តឲ្យលោកនេនទៅដើររកផ្កាភ្ញីទៀនធូបនេនរកបានមកមែនដាក់លើដៃគាត់ឲ្យញោមថ្វាយគុំពុទ្ធធម៌ប្រសងសោធរអត់ដែលចេះណោមូមួយម៉ាត់បើអញ្ចឹងចាំសោតតាមអាត្មាលោកខាយសោតតាមដាក់អាទៀនធូបហ្នឹងនៅលើដើមទ្រូងហ្នឹងកាន់ស្ពះថាតាមលោកគ្រប់ពុទ្ធគ្រប់ពុទ្ធធម៌គ្រប់ប្រសងវាស្រាប់តែនេននេនឈរមើលជុំវិញហ្នឹងគាត់ដេញមកលោកម្ចាស់ជិះលោកម្ចាស់លោកម្ចាស់ជិះមេតុព្រាមមកច្រើនណាប្រយ័ត្នតែប៉ះមេតុព្រាមមេតុព្រាមគឺស្រីស្អាតស្អាតពិខុសង្ឃហ្នឹងអញ្ញឹមគាត់ហ្នឹងដាច់ខ្យល់ពេលហ្នឹងកើតជាបញ្ហាគេសួរបានលោកបកស្រាយប្រាប់ពេលនោះគាត់មានអារម្មណ៍យកប្រពុតជាអារម្មណ៍ទេវតាមកជួយហែហោមគាត់ដល់ចឹងទៅបានជាទេវតាមកសុទ្ធតែស្រីស្រីហ្នឹងគាត់ខ្លាចប៉ះលោកគេឲ្យគាត់មើលឃើញណាហើយពិខុសនឹងអញ្ញឹមអញ្ចឹងសប្បាយចិត្តបានអារម្មណ៍របស់ខ្ញុំបានទៅឋានសួគ៌នឹងអានឹងរឿងអារម្មណ៍ចិត្តស្លាប់អញ្ចឹងឯងនាងយាយច័ន្ទឌៀលអីនោះ
ដែលបានកើតទៅក្នុងឋានសួគ៌មកពីរៀបស្លាប់ទៅនឹកឃើញដល់គុណព្រះពុទ្ធហើយគោចូលស្លាប់ទៅទៅកើតឋានសួគ៌មកតកន្ទលីរៀបស្លាប់ទៅនឹកឃើញគុណព្រះពុទ្ធថ្វាយអង្គមក្នុងអារម្មណ៍ក្នុងផ្លូវចិត្តបានទៅកើតឋានសួគ៌អីចឹងមិនបាច់ដេញដោលច្រើននេះពីចំណុចហ្នឹងពីព្រោះថាវវអស់ម៉ោងសំដែងគិតឃើញថាញាតិញោមជាពុទ្ធបរិស័ទនឹងក៏បានយល់ដែរពីរឿងស្លាប់ទៅនៅពីនឹងកាត់ផ្ដាច់ជាបុណ្យជាបាបតាក់តែងជាទ្រព្យសម្បត្តិជាតិកណាលទៀតណានាមានបុណ្យទៅកើតជាមនុស្សវិញទៅណានាអត់បុណ្យទៅជើង4កតុយ1អីចឹងទៅសូមនិមន្តជ្រាបសាធុជ្រាបហើយច្បាស់ឲ្យក្រឡែកដូចដូចឯនោះថាដូចឆ្លុះកញ្ចក់អញ្ចឹងក្នុងថ្ងៃនេះញាតិញោមបានស្ដាប់ពធទេសនាដែលអនុថែបានលើកឡើងមករំភាយសេចក្តីពន្យល់ដល់ញាតិញោមពុទ្ធបរិស័ទទាក់ទងនៅក្នុងសម្មញ្ញលក្ខណៈទាំង3អនិច្ចំទុក្ខំអនត្តាឥឡូវពុទ្ធបរិស័ទយើងទាំងអស់គ្នាបានដឹងហើយអនិច្ចំមិនទៀងទុក្ខំទុក្ខអនត្តាមិនមែនជារបស់ខ្លួនជារបស់សោះសូន្យទៅទេទីបំផុតត្រូវតែស្លាប់បាត់បង់ជីវិតទៅវិញដោយអនុថែលើកឡើងហើយទីបំផុតបើគេដប់នៅសល់មកកញ្ចប់បើគេកប់នៅសល់ត្រឹមភ្នោអនុថែលើកឡើងហើយចូលតើមានអ្វីដែលនៅសល់ខ្លះដែរទេអនុថែនៅក្នុងលោកនេះក្រោយពីស្លាប់ទៅនៅសល់សម្បត្តិអ្វីនៅលើលោកនេះមនុស្សយើងសូមអនុថែវិសាជនីក្រោយពីស្លាប់ទៅមានតសល់ដីធ្លីកេរអកនតែបន្តួចទុកចែកឲ្យកូនសូមនិមន្តជ្រាបសាធុសល់ដីស្រែកេរអកនទុកឲ្យដាក់ទុកដាក់ឲ្យកូនហើយចូលមានសម្បត្តិដល់ទីនៅលើលោកនឹងខ្លះដែរទៀតទេឬក៏យ៉ាងណាអនុថែក្រោយពីដីស្រែចម្ការសូមនិមន្តគ្មានអ្វីដែលអាចនៅសល់ទៀតទេហើយក៏គ្មានអ្វីដែលយកទៅបានក្រៅទៅពីបងដែរទោះបីកត្រក់ស្លាជាទីស្រឡាញ់អីក៏មិនអាចយកទៅបានទោះបីកចប់ឆ្នាំឈើច្រត់ជាទីស្រឡាញ់ក៏មិនអាចយកទៅបានដែរអីចឹងទេអត់មានអ្វីជាកម្មសិទ្ធិដែលអាចយកទៅជាមួយបានទេបើសល់នៅលើលោកនឹងមានសល់មាសពេជ្រកែវកងរាប់មិនអស់ទេប៉ុន្តែកំណើតដែលខ្លួនខំរកនេះរកបានសល់ត្រឹមតែឲ្យគេចាយឯងស្លាប់ទៅកើតប្រែតអត់បាយកាហាយទឹកដើររកតែមួយម៉ាត់មកតំណក់បញ្ចូលខ្លួនគ្មានផងប៉ុន្តែទ្រព្យសម្បត្តិនៅមនុស្សនេះខ្វះអីមកក៏គោកជំនាន់ព្រះអាឡនណាខែថៃស្លាប់ចោលទ្រព្យទៅកើតជាអ្នកសុំទានគេប្រែតខ្លះពីជាតិមុនជាសេដ្ឋីជាតិនេះកើតជាប្រែតអ្នកខ្លះជាតិមុនជាសេដ្ឋីជាតិនេះកើតជាសត្វឆ្កែក៏មានដែរហើយចឹងគ្មានអ្វីជាកម្មសិទ្ធិតទៅទៀតទេរបស់យើងតែយើងស្លាប់ទៅអស់កម្មសិទ្ធិហ្នឹងបើមិនសង្វាតធ្វើបន់ទុកទេតទេហើយប្រគុណម្ចាស់អញ្ចឹងហើយបានជាគេថាគេតែងអប់រំអោសទឺអោសទាញដាស់ទឿនគេថាអញ្ចេះបកុលពួកខ្លះគេបបួលលះឲ្យទៅធ្វើបន់ចិត្តប្រកែកជាចែកទៅជាប់ការងារកំពុងតែកន់ឲ្យទៅធ្វើបន់ទៅនឹងការទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប្រកែកប្រកែកទៅរវល់ទៀតទៅបុគ្គលបែបនេះហើយគ្មានតម្រេះចេះគិតដល់ជ្រើនឹកស្មានតែខ្លួននឹងចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មាននេះខុសសោះអត់ស្ដាយទៅនោះដែលខ្លួនកើតមកតែជាប់ការងារវង្វេងជ្រុលជ្រុកមិនគិតស្វែងរកពានសិលភាវនីត្រូវតែប្រឹងប្រញាប់ធ្វើបន់ឲ្យឆាប់ចាប់ពីពេលនឹងឯងកំតុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នេះឯងវាអត់មានទៀងទាត់ថាថេរទេមានទ្រព្យតិចតួចមានការចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះ
សង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យអាចារ្យហៅវាឈ្មោះទេខ្លួនឯងស្រួលបានមកក្បែររោងបានចូលប្រគេនផងក៏ទេដាច់ជាឆ្នាំបាយទំលើកបិទកទូបចុះកំពុងអាគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់ទឹកថាដែលខ្លួនបំរុងគេថាទ្រពគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរស់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយគេជួយហែត្រឹមទីប្រជាគេមកវិញអស់ហើយគេហែត្រឹមកន្លែងបច្ចុះគេមកវិញមកណាបើគ្មានបនគ្មានទៀនគ្មានសិលទេប្រកាសជាទៅទៅទេដាច់សង្វែងកណ្ដោចកណ្ដែងអ្នកខ្លះទៅនរកអ្នកខ្លះទៅប្រែតអ្នកខ្លះដេរឆានជើង4កតុយ1អ្នកខ្លះមានអំពើបាបប្រការខ្លះទៅនរករងទុករាប់លានតានឆ្នាំត្រូវអត់ចំណីអាហារត្រូវភ្លើងឆេះហើយមកកើតជាប្រែតអត់ចំណីអាហាររាប់លានសែនឆ្នាំដល់លឹកទុះលឹកកម្រងសាកសពមូននិមួអ្នកខ្លះទៀតមកកើតជាអសុរកាយមានមាត់ប្រប៉ិនរុនគ្រប់មជុលផាត់តែទឹកផឹកនឹងឆ្អែផងហើយផុតពីនោមតាត់អស់កម្មក៏មកកើតជាសត្វដេរចានជាគោជាកបីជាឆ្កែជាឆ្មាជាជ្រូកជាមាន់ជាទាជាលាជាអោកត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រៀវគេវះគេប្លះគេប្លន់គេបង្រាស់គេបង្រាស់ឲ្យគ្រាប់ឲ្យប្រាស់ចាក់ទីក្តីសុខបានទុកលំបាកយ៉ាក់យ៉ាប់សុខបែបយ៉ាងចេញផុតពីអាសត្វដេរឆានមកមិនទាន់អស់ផលកម្មមកកើតជាមនុស្សប៉ះលើមនុស្សខ្វាក់មនុស្សខ្វាន់មនុស្សខ្វង់មនុស្សថ្លង់មនុស្សកោវីវោវោឈួតមិនងាយសោះអូកើតមកមកជាតិទាំងឯងដែលគេធ្វើបន់បានកើតជាមនុស្សទីក្បាលលន់ឯងទៅនរកប្រែតរាប់លានសែនឆ្នាំយ៉ាងហ្នឹងមានអីទៅសុបាយចិត្តមានអីទៅក្រន់ហើយចឹងអត់កើតទេត្រូវតែភ្ញាក់រលឹកស្វាស្វែងរកកន្លែងភ្ញាទ្រពទុកបានដល់ការធ្វើបន់ទៀនហ្នឹងបានន័យថាដាក់ភ្ញាចូលធនធានព្រះធនធានសាសនាអ្នកធនធានគេសពថ្ងៃនេះបើកបានជាតិហ្នឹងឯងជាតិក្រោយមកបើកស្បតបិទតបានបានបដាក់ចូលធនធានព្រះនេះណាកម្មង្កតេវិក្រាយតិយតិទាំងឲ្យណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់ហ្នឹងវាចាត់ចែងបែងចែកសត្វឲ្យទៅកើតចំណាកលៃទ្រពយើងអញ្ចឹងដាក់ធ្វើបន់ទៀតដូចដាក់ចូលធនធានព្រះបានការរាប់រាប់ជាតិរាប់រយឆ្នាំរាប់រយកាត់តទៅមុខអត់បាក់ទេអត់បាក់ទេញោមណាព្រោះស្លាប់ទៅកម្មវាបែងចែកវាមើលសិននិយាយហ្នឹងមានពូជហូបបាយដែរអូធ្វើទៀងច្រើនណាស់រុញទៅកើតចេះហូបបាយនិយាយនេះចេះស្លៀកពាក់ដែរអូចែកកណៈខោអាវដល់អ្នកក្រីក្រអីធ្វើសពុតសាដកអីច្រើនណាស់រុញទៅកើតកន្លែងស្លៀកពាក់អ่ะហើយយាយនេះមានផ្ទះនៅដែរធ្លាប់តាមពុជសនាសនៈណាអូសង់កត់សង់សាលាសង់ព្រះវិហារសង់បណ្ណាល័យសង់សាលារៀនសាលាឈរទីមិនចេះខ្វះរឿងមកកើតផ្ទះធំដំណុំខ្ពស់អូយាយនឹងតាមពុជមិនមានជំងឺទេហ៊ូតាមពុជសុខភាពល្អធ្វើឆ្នាំពេទ្យច្រើនរឿងមកកើតសុខភាពល្អដល់តែកម្មបណិតមើលទៅងាប់ហើយស្អីក៏គ្មានស្អីក៏គ្មានអាអាខោអាវអត់មានរឿងទៅកើតពុជមិនចេះស្លៀកខ្លះជើង2ខ្លះជើង4ខ្លះមានស្នែងខ្លះអត់ស្នែងអត់ចេះវាខោអាវគេខែងកតុយឲ្យមួយក្រែងមុខខំរុយទុំអត់ឲ្យបក់យកអានឹងបក់ហើយពួកហ្នឹងអត់ចេះស្លៀកទេញោមសាឡបងយកហូលប្រមុំគេដាក់ឲ្យវាស្លៀកដើរគាត់ចោលអត់ស្លៀកទេមកពូជជានឹងគេមិនត្រូវការស្លៀកទេពីព្រោះគេអត់បានដាំពូជស្លៀកទឹកបាយទឹកគេអត់មានខ្លួនគេទេអាក្រែងវាគេឲ្យឆ្អឹងហូបឆ្អឹងគេលាយប្រមាណមុខអាប្អូនក៏ចេះហូបដែរអានឹងមកវិញយើងក៏អត់បន់អត់ផ្ទះចឹងដែរអត់មានផ្ទះគេជាប់នៅក្រុមដើមឈើនៅក្រុមដើមឈើណាកន្លែងកើតក្រុមជំរុបក៏បានក្រុមជាក្រានក៏បានដែរគេឲ្យនៅហាភ្លៀងហាភ្លៀងទៅអត់មានផ្ទះអីទេហោដល់តែអត់មានដើមពូជំងឺកើតមកវិជ្ជតែឈឺស្លាប់អាយុ20 30តនេះស្លាប់អីចឹងហើយបានជាប្រពន្ធឲ្យយើងចេះវារលឹកទាំងអស់គ្នាអាយុសង្ខារដឹងថាមិនទៀងទាត់មិនខិតខេហើយញាតិញោមពុទ្ធបរិស័ទត្រូវតែប្រឹងត្រូវតែស្វាស្វែង
អតិតតាស្មឹងអគិរៈស្មឹងយ៉ាងនេះហរតិគេចំណងតាំងតាសហោតិអថាយៈនោយំតថាដីអតិអេវនិតថាកោលោកោជ្រាយៈអ្នករណេអ្នកចរិនីអរេទេវទីនេះតំណាងហោតិសុនិតតាំងបើដឹងតែភ្លើងឆេះផ្ទះក្លុបមិនឈ្នះហើយមានតែផ្លូវតែដើមទ្រពពីវាខ្លះទេក្លុបមិនឆេះអស់ទៅបានធ្វើដើមទុនរកទទួលទានទីហើយចុះឥឡូវនេះរូបរាងកាយយើងនេះដូចជាទួផ្ទះដែលត្រូវភ្លើងឆេះភ្លើងអីភ្លើងជាតិជ្រាបជាតិមរណៈឡើងមកដុតរោលហើយរោលស្បែកឲ្យស៊ីជ្រួញភ្នែកងឹតសក់ឲ្យសបន្តិចទៀតដាក់ទងសមកផ្ទះគឺភ្លើងទីប្រឆាមកផ្ដាច់មែនតើណាយមានយកឲ្យទៅបានណាចង់បំផុតដូចមិនដុតកប់ចង់កញ្ចប់ដូចមិនកប់ដុតចង់បំផុតដូចមិនដុតកប់ចង់កញ្ចប់ដូចមិនកញ្ចប់ផ្លូវមួយអញ្ចឹងអត់មានអីយកទៅបានទេបើមិនដាំពូទ្រព្យសម្បត្តិទុកឲ្យហើយវោធម្មាអញ្ចឹងឲ្យវត្តរបស់ព្រះពុទ្ធនឹងមិនឲ្យធ្វើប្រហែលមិនឲ្យប្រមាថពីអាយុសង្ខារទេត្រូវតែធ្វើបុណ្យអ្នកញោមណាម្នាក់ឯងក៏ចេះស្លាប់ទីអ្នកក៏ចេះស្លាប់ថ្ងៃក៏ចេះស្លាប់យប់ក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ក្មេងក៏ចេះស្លាប់មកពលុកកលើគ្នាកំពុងសប្បាយក៏ចេះស្លាប់ដែរសូមជ្រាបសាធុអត់មានសល់អ្វីទេញាតិញោមពុទ្ធបរិស័ទតើអត់បន់ពេលដែលស្លាប់ទៅដោយអនុថែលើកឡើងមកអញ្ចឹងហោហែតែបើមានបន់អានឹងប្រកបជាទៅកន្លែងដែលមាននៅសេចក្តីសុខមាននៅសេចក្តីចម្រើនមានអាហារបរិភោគទីដេកស្នាក់អាស្រ័យល្មមគ្រប់គ្រាន់ទាំងអស់អានឹងបើមានបន់បានជាក្នុងទីនេះញាតិញោមជាពុទ្ធបរិស័ទដែលជាទាននិស្សរាធិបតីបានរៀបចំចាត់ចែងបំពេញនៅបន់កុសលនៅក្នុងទីនេះបន់ដែលគាត់ធ្វើនឹងមានអវ័យខ្លះទៅដែរអនុថែដំណើរដើមទងនៃកម្មវិធីបន់នឹងខ្ញុំកណាអត់ដឹងថាមានបន់អីខ្លះទេអញ្ចឹងសុំសួរអនុថែខ្លះខ្លះមកក្រែងលោកអនុថែចេះដឹងតែកម្មវិធីដែលគេដែលញោមអាចារ្យបន់ក៏រៀបចំចាត់ចែងធ្វើនេះមានបន់អវ័យខ្លះអនុថែទុំនិមន្តឆ្លើយឃើញតែសួរគេច្រើនណាស់គេថាអ្នកលក់ដូរចង់បានចំណេញអ្នកដាំដំណាំចង់បានផ្លែផ្កាអ្នកលក់នៅទីផ្សារចង់បានចំណេញបើយើងសួរគេគេសុំសួរវិញសួរលោកភ្នំពេញលោកភ្នំពេញសួរវិញយល់ព្រមដែរអត់សុំសួរមកសនួរទៅវិញមើលទៅសួរច្រើនហើយឥឡូវយល់ព្រមដែរសុំមកសនួរបានដែរប្រគុណម្ចាស់ព្រមឲ្យតែចេះសួរពីខ្ញុំកណាពីរឿងទ្រព្យសម្បត្តិអ្វីអ្វីលើលោកអីសពបែបយ៉ាងឆ្លោយអស់ហើយសុំសួរមកសនួរវិញតើអ្វីដែលមិនមាននៅលើលោកសូមប្រគុណម្ចាស់ឆ្លើយអានឹងទុកតកេណានុថែទៅចុះមិនដឹងថាស្អីដែលមិនមាននៅលើលោកមើលអនុថែបើអនុថែចេះអនុថែឆ្លើយមកអនុថែតាមពិតនឹងសួរនឹងសួរចង់ឲ្យអាត្មានឹងសួរលោកដើម្បីឲ្យលោកឆ្លើយតាមមើលប្រភពនឹងអញ្ចឹងមើលមើលបច្ចេកមើលមើលអនុថែវិចេះមែនសូមរតនិមន្តតោះឡើយចេះរកកន្លែងដោះរួចខ្លួនទៀតកលិបត្រង់ទៅណឹងអ្នកខ្លះតលធ្លាក់ទឹកមុខភ័យហ្មងណេះតលឲ្យចេះវត្តកតុយបានទៀតតាមពិតឆ្លើយអត់រួចមែនមិនមានលើលោកគឺចៃប្រគុណម្ចាស់ព្រោះថ្ងៃតោកោអស់អលិញគ្មានចៃទេតែចឹងមិនមានលើលោកគឺចៃសូមនិមន្តជ្រាបខ្ញុំកណាមិនសួរនៅលើលោកខំណាសម្បត្តិនឹងនៅលើលោកនឹងចោះសម្បត្តិផ្សេងក្រៅពីនៅលើលោកតាមតែមានសម្បត្តិអីទៀត
ដែលគ្មាននៅលើលោកនឹងសូមអរត្រីនិមន្តចាណាមុននឹងឆ្លោយសូមសួនតែវិញពេលស្មើណេះចាស់ចាស់ថាពលបាយតែគេតែអាត្មាប្រសាបាយហើយតែគ្មានយាយស្ងាត់ស្ងាត់អង្គុយក៏លក់ដែរហើយគ្មានពីណាទិញក៏លក់ដែរលក់អង្គុយហើយបើនៅលើឡានហ៊ានតែបាយបន្តិចបើកមួយផ្ទាំងកំប៉ុងឆ្នាំងអាត្មាតែអញ្ចឹងអាត្មាហ្នឹងយាយដាស្ដាប់ធំរួមទៅបាត់ទៅហើយទេហីតែកញ្ចក់គេកេះឡើងសាធុគេតែហ្មងព្រោះហើយបើអញ្ចឹងប្រគុណម្ចាស់លោតមើលផងយាយណាងូប្រមាណអីកេះប្រាប់គ្នាអាងរាប់អីចេះមុននឹងឆ្លើយសុំសួរបន្តិចវិញប្រគុណម្ចាស់ប្រគុណម្ចាស់សឹងដែរអត់សឹងខ្ញុំកណាមិនមែនសឹងទេខ្ញុំកណាមនុស្សសឹងដូចតោជើងទីធ្វើមាត់ស្ញាញ់ដូចតោអានឹងសឹងខ្ញុំកណាអត់សឹងអីប្រគុណម្ចាស់សឹងសឹងចុះប្រគុណម្ចាស់ហើយរបស់ដែលមិនមាននៅលើលោកនេះគឺការទៀងទាត់ថាថេអត់ទៀងទេអាអមតៈអ្វីដែលនឹងថឹងមិនប្រែប្រួលសោះលើលោកនេះគឺគ្មានទេតែការឡើងលើលោកនេះត្រូវតែវិនិច្ឆ័យត្រូវតែខ្ចាត់ខ្ចាយការស្រឡាញ់គ្នាក៏បែកគ្នាការជួបគ្នាក៏ព្រាត់គ្នាអញ្ញមអញ្ញមក៏នឹងការຕົកស្គាល់គ្នាក៏នឹងបែកគ្នាទៅវិញដែលអាត្មាមកជួបញាតិញោមថ្ងៃហ្នឹងមិនតិចទៀតបែកញាតិញោមទៅទៀតការមកជួបគ្នាព្រាត់គ្នាប្រពន្ធសំដែងរួចស្រេចថាអ្វីអ្វីទាំងអស់ក្នុងលោកយ៉ាងកិញជាសមុទ្យធម្មសត្វទាំងតាំងនិរុទ្ធធម្មអ្វីដែលកើតឡើងទាំងអស់ក្នុងលោកនេះគ្មានថាថេជេកាទេរបស់ដែលតាក់តែងឡើងប្រជុំនៃសង្ខាររលត់លាយទៅវិញជាធម្មតាឲ្យតែសង្ខារអ្នកតាក់តែងរបស់នោះអ្វីនោះត្រូវតែរលត់លាយទៅវិញហើយយើងចំណាំមើលក៏លោកធ្វើឲ្យចាស់ទៅវិញហ៎ដើមដូងតាមថ្នោតកើតឡើងចាស់ស្លាប់ទៅវិញតែធ្វើឲ្យចាស់ទៅវិញអញ្ចឹងអត់មានទៀងទេយ៉ាងណាមិញជីវិតរបស់យើងមិនទៀងអញ្ចឹងបានញោមជាម្ចាស់ទានប្រធានបំជាពិសេសឧបាសកឧបាសិកានៅក្នុងដែនដីនេះបានដឹងបានលឺហើយអញ្ញាដុលភោគក៏ណាស់ដែលគាត់មាននិធិជ្រះថ្លាកសាងសមិទ្ធិនឹងយ៉ាងច្រើនបើសិនជារៀបរាប់ពីស្នាដៃរបស់គាត់នឹងប្រហែល1ម៉ោង2ម៉ោងនឹងមិនអស់ទេអាត្មាគ្រាន់តែដឹងថាបើនិយាយពីបំកឋិនវិញក្ត្រឹកក្រែងណាស់គាត់កសាងមានខាងវត្តបាក់អំរែកខាងអីមួយជួរនឹងគេដឹងគេលឺណាស់បាត់ដបងនិយាយប្រឡោះណាក៏ដឹងដែរក្រែងតែក្មេងមិនដឹងចេះនិយាយបើតែក្មេងចេះនិយាយដឹងក្តីច្បាស់ដឹងស្គាល់គ្រប់ប្រការគ្នាទោះបីមិនស្គាល់មុខក៏ឃើញតែឈ្មោះឮតែឈ្មោះដែរអីចឹងហើយគាត់មានសេចក្តីជ្រះថ្លាគាត់កសាងមានកសាងបណ្ណាល័យហើយមានកសាងទីសេនាសនៈទានផ្សេងផ្សេងព្រមទាំងធ្វើបន់ក្នុងទីនេះមានប្រគិនជាចង្ហាន់បិណ្ឌបាតដល់ភិក្ខុសង្ឃក្តីដល់ញោមញាតិក្តីនិងចម្លើយខ្ញុំកណាឆ្លើយប្រគិនប្រគុណម្ចាស់ដែលសួរថាគាត់ធ្វើបន់អីខ្លះខ្ញុំកណាដឹងតែប៉ុណ្ណឹងទេបើចង់ដឹងច្បាស់និមន្តចុះទៅសួរគាត់ខ្លួនឯងសុំជ្រាបសាធុប៉ុណ្ណឹងក៏បានដែរក៏ចាត់តាអនុចាត់ទុកថាអនុខែនឹងឆ្លើយរៀបរាប់នឹងបានត្រឹមត្រូវទៅតាមបន់ដែលញោមម្ចាស់បន់នឹងក៏រៀបចំចាត់ចែងធ្វើនឹងឥឡូវខ្ញុំកណានឹងទៅប្រគេនសំណួរតទៅទៀតចង់ដឹងពីរឿងការដែលគាត់ធ្វើនឹងឯងធ្វើបន់ធ្វើកុសលបើរួមឲ្យខ្លីក្នុងការដែលគាត់ត្រូវប្រព្រឹត្តត្រូវបំពេញត្រូវធ្វើនឹងបើនិយាយតកតងក្នុងទៀននៅវិញបើចាត់ជាទៀនដែលគាត់ធ្វើនឹងតើមានប្រមាណប្រភេទទៅដែរអនុដែរសូមនិមន្តឆ្លើយបើសំណួរចឹងចុះប្រគេនមកនឹងលហោហើយបើក្រៅពីសំណួរអត់ប្រគេនទេបើនិយាយតាប្រគេនអីអីអត់មានវេមកណេះសោះហើយបើសំណួរវេមកលហោបន់ទាំងអស់ហ្នឹងបើចាក់វេទៅជាទៀនវិញមាន3ប្រភេទសំជ្រាបទៀនមាន3ប្រភេទ
អុយទៀននឹងទៀនអីខ្លះដែរអនុថែទុំនិមន្តឆ្លើយទៀនលឿងមួយប្រភេទទៀនសមួយប្រភេទទៀនក្រហមមួយប្រភេទសុំជ្រាបអានឹងទៀនទេអនុថែខ្ញុំកណ្ដាលមានសួរទៀននេះណាខ្ញុំកណ្ដាលសរសេរសួរនឹងសួរតួដល់ត្រអៀដល់ណូអាមួយតួដល់ត្រអៀនឹងណូអុយខ្ញុំកណ្ដាលសួរតាទៀនអនុថែឆ្លើយអំពីទៀនអញ្ចឹងខ្ញុំកណ្ដាលចង់ដឹងអំពីទៀនវិញម្ដងតើទៀននឹងមានប្រមាណប្រភេទដែរអនុថែសូមនិមន្តឆ្លើយពីព្រោះកម្មវិធីបងគេធ្វើហ្នឹងក៏មានយកទៀនមកអោយដែរហើយអញ្ចឹងបើថាសួរថាក្នុងកម្មវិធីបងគេប្រើទៀនប្រមាណប្រភេទអានឹងឆ្លើយបានអីចេះទៀនហ្នឹងទៀនអ្នកមិនមែនតដាក់ស្រីទេគឺតដាក់ស្រាអាពីព្រោះស្រាក់តេហ្នឹងអត់មានអានអៀកើតទេតែអានអៀអៀធំហ្នឹងវាទៀនដុតហើយហើយអញ្ចឹងតដាក់ស្រាអានឹងណូដល់ភាសានេះវាវិធ្ងន់គេហៅថាទៀនអ្នកទៀធិធនិងយុបច្ច័យនោះប្រគុណម្ចាស់មាន2ប្រភេទគឺធម្មទៀនមួយប្រភេទអមិសទៀនមួយប្រភេទនេះបើរួមក្នុងថ្ងៃហ្នឹងសុំជ្រាបមាន2ប្រភេទអមិសទៀននិងធម្មទៀនអូយចុះអមិសទៀនហ្នឹងទៀនយ៉ាងម៉េចដែរគេហៅថាអមិសៈនឹងសូមនិមន្តឆ្លើយទៀនមើលឃើញចាប់បានពណ៌ត្រូវអានឹងអមិសៈសូមនិមន្តជ្រាបទៀនដែលមើលឃើញចាប់បានពណ៌ត្រូវហៅថាអមិសៈអូយអមិសទៀនហ្នឹងបើចែកទៅតាមប្រភេទទៅទៀតមានប៉ុន្មានដែរអនុថែអមិសទៀនហ្នឹងចែកប្រភេទទៅទៀតអាចចែកប្រភេទអមិសទៀនហ្នឹងបើយើងនិយាយពីប្រភេទទៅតាមបច្ច័យ4ញោមណាគេហៅថាទៀនក្នុងព្រះវិន័យ4យ៉ាងហ្នឹងក៏ជាអមិសទៀនដែរបើយើងចែកប្រភេទមួយប្រភេទសម្រាប់ហូបមួយប្រភេទសម្រាប់ស្លៀកពាក់មួយប្រភេទទៀតសម្រាប់ស្នាក់នៅមួយប្រភេទទៀតសម្រាប់ឆ្នាំកែរោគអានឹងហ្នឹងរបស់ដែលមើលឃើញទាំងអស់ហ្នឹងគេហៅថាអមិសទៀនសូមនិមន្តជ្រាបសាធុហើយជូនអ្នកដែលកសាងបានបំពេញបានធ្វើនៅអមិសទៀនហ្នឹងតើបានបំបានអានិសង្ឃយ៉ាងណាដែរសូមអនុថែនិមន្តឆ្លើយអ្នកកសាងអមិសទៀនហ្នឹងបានផលច្រើនមែនក៏ប៉ុន្តែមិនទាន់ដល់ធម្មទានទេវាគ្រាន់ថាបានសុខបានចម្រើនដូចគ្នាអញ្ចឹងដែរអ្នកឲ្យបាយរមែងបានបាយហូបប្រមែងរស់ទទួលទានមានបានអាយុនឹងវែងហើយអ្នកឲ្យគ្រឿងសិក្សាដល់គេរមែងកើតឡើងមកមានបញ្ញាឆ្លាតវៃឆាប់ចេះឆាប់ចាំរៀនឆាប់បានអ្នកឲ្យគ្រឿងប្រទីបដល់គេបានភ្នែកល្អហាហើយអ្នកណាទៀតឲ្យឆ្នាំកែរោគដល់គេរមែងមិនមានជំងឺអពាតបៀតបៀនអ្នកណាឲ្យទីកន្លែងស្នាក់នៅបានផ្ទះធំដំណុំខ្ពស់អានោះវាឲ្យអញ្ចឹងឲ្យទៅតាមផលអញ្ចឹងដោយជាក់ស្ដែងយើងថាអាយុវណ្ណៈសុខៈពលៈរមែងកើតឡើងណាដោយសារអ្នកឲ្យបាយឲ្យទឹកឲ្យនំឲ្យចំណីឲ្យត្រីឲ្យសាច់សពុតឲ្យសើស្បែកបច្ច័យលុយកាក់ប្រាក់កាសមានទ្រព្យមានយសមានស័ក្តិមានសម្បត្តិប៉ុន្តែរបស់ទាំងអស់នេះបើធៀបទៅជាមួយនឹងធម្មទានវិញធម្មទានបានផលប្រសើរលើនឹងទៀតប្រគុណម្ចាស់គួរតែសម្ដែងពីធម្មទានមុនសុំជ្រាបសាធុអូគួរតែសម្ដែងអំពីធម្មទានមុនអុយពាក្យថាធម្មទានធម្មទាននឹងមានន័យយ៉ាងម៉េចដែលគេហៅថាធម្មទានអនុថែដែលគេហៅថាធម្មទាននឹងមានន័យថាឲ្យទានធម៌សូមជ្រាបឲ្យទានធម៌ចុះគេឲ្យទានធម៌នឹងឲ្យដោយវិធីណាខ្លះទៅដែរអនុថែសូមនិមន្តគេយកធម៌មកដើរចែកឲ្យគេទៅសូមជ្រាបយកធម៌មកដើរចែកឲ្យគេ
ហើយជុំបើអ្នកខ្លះអត់ចេះធัวផងបានធัวមកពីណាដែរចែកអត់ចេះធัวហ្នឹងបានគេមុនប្រគូសន្និវត្តមកទេហ្នឹងណាអីចេះឲ្យធัวដល់គេហ្នឹងគេមិនងាយយកបាននេះរបស់មើលមិនឃើញទី1គឺគេនិយាយផ្ទាល់ការបង្ហាត់បង្រៀនផ្ទាល់នឹងហើយគឺការចែកធัวឲ្យទោះបីបង្ហាត់ប្រាប់តែមួយម៉ាត់ក៏គ្រូមួយជីវិតដែរទី2ទៀតបើគេមិនចេះធัวទេគេទៅនិមន្តធម្មកថាសំដែងធัวទេសនាអញ្ជើញអាចារ្យមកបញ្យលធัวឲ្យបានស្ដាប់នឹងហើយឈ្មោះថាឲ្យធម្មទានណាឲ្យគេចេះឲ្យគេដឹងមួយទៀតអ្នកជឿកពីជឿដីកាបត្រៃ3ដកអដ្ឋកថាផ្សេងផ្សេងដើរចែកដាក់ជូនគ្រប់កន្លែងឲ្យគេសិក្សារៀនសូត្រនេះជាធម្មទានមួយទៀតអ្នកទិញគ្រឿងឧបករណ៍សិក្សាមានតាំងពីដីសតាំងពីក្តារខៀនក្តារឈ្មោះសិភៅបិចជាដើមឡើងទៅរហូតដល់ប៉កតៅអីតាប់ឡូយកមកឧបធម្មក្នុងសាលារៀនកសាងតាំងសាលារៀននឹងទៀតក៏ឈ្មោះថាជាធម្មទានដែរមួយទៀតអ្នកជឿកពីជឿទូបត្រៃ3ដកចង្កល់បត្រៃ3ដកមានតុកមានទូមានតាំងសម្រាប់ដាក់ទៅមានតាំងតែពីជើងកធាយសម្រាប់មើលជាដើមនេះក៏រត់ចូលជាធម្មទានអ្នកចេញថ្លៃផ្សព្វផ្សាយតាមឌីសតាម DVD តាមកាសែតតាមវិទ្យុតាមទូរទស្សន៍ឈ្មោះថាជាអ្នកធ្វើធម្មទានទាំងអស់ឲ្យគេស្ដាប់នឹងដោយតែចែកប៉ុន្តែដែរចែកគ្រប់ផ្ទះមិនបានទេមកចែកក្រុមវត្តស្នាពីមុខហ្នឹងនិយាយតាណាបានអញ្ជើញមកឯហ្នឹងបានទទួលចំណែកទៀនធေါ်ខ្ញុំទៅដែរហើយអ្នកអត់បានមកអត់បានទេអាហ្នឹងហើយគេយកធေါ်មកចែកឯលើពីនេះទៅទៀតអ្នកកសាងកន្លែងសិក្សារៀនសូត្រដូចជាកន្លែងតម្កល់កពីហើយទៅធေါ်មកចែកដីមួយនោះគឺកសាងបណ្ណាល័យកសាងបណ្ណាល័យគឺជាកន្លែងតម្កល់គម្ពីរមិនរើសមុខសពចម្ពោះតាំងពីផ្លូវលោកតាំងពីផ្លូវធម៌តាំងពីបត្រៃ3ដកអត្ថកថាដីកាជាដើមការកសាងបណ្ណាល័យជាដើមនេះហើយឈ្មោះថាជាសេនាសនៈទៀនផងជាធម្មទៀនផងដែលហៅថាសេនាសនៈសេនៈនិងអាសនៈសេនៈទីដេកអាសនៈទីអង្គុយសេនៈនិងអាសនៈសេនៈទីដេកអាសនៈទីអង្គុយរួចមកទីណាដេកបានអង្គុយបានបុកបញ្ចូលនេះទៅជាសេនាសនៈកន្លែងហ្នឹងគេតែអានសភុគេអង្គុយបានអញ្ចឹងឲ្យទីនទាំងពីរឲ្យកន្លែងអង្គុយឲ្យសេនាសនៈទៀនផងឲ្យធម្មទៀនផងអញ្ចឹងអ្នកកសាងទីសេនាសនៈមានបណ្ណាល័យសម្រាប់តម្កល់គម្ពីរដីកាហ្នឹងក៏ចាត់ចូលជាអ្នកឲ្យធម្មទៀននឹងដែរប្រគុណម្ចាស់នេះធម្មទានគេធ្វើអញ្ចឹងឯងមិនតន់អស់ទេដោយថាស្លោរួចលួមើលទៅបើឆាននឹងកើតទេដាក់ពហុម្ចាស់ទៀតទៅសុំជ្រាបសាធុពិធីនៃការឲ្យធម្មទានឲ្យអញ្ចឹងដោយសំដែងធัวក្នុងទីនេះក៏ឈ្មោះថាធ្វើនៅធម្មទានដែរមិនញញោមពុទ្ធបរិស័ទដែលជាម្ចាស់ដើមបត់ហ្នឹងឯងគាត់អត់បានសំដែងប្រធោខ្លួនឯងទេនិមន្តអនុថែទីក្រុងភ្នំពេញមកសំដែងប្រធោអញ្ចឹងឈ្មោះតាគាត់ហ្នឹងឯងបានធ្វើនៅធម្មទានចែកចាយនៅប្រធោដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដើម្បីឲ្យបានស្ដាប់បានចឹងបានដឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេគំនិតរបស់គាត់នោះគាត់ថាសំដែងប្រធោហ្នឹងបានតែមកផ្លេតអស់ទៅហើយគាត់កសាងបណ្ណាល័យមួយទៀតនោះបើកសាងហើយបានទិញក្បួនច្បាប់មកតម្កល់ទុកក្នុងទីនោះទៀតតាមមើលតាមស្ដាប់គាត់ទៅអស់ចិត្ត20ម៉ឺនហ្នឹងយំចិត្ត20ម៉ឺនហ្នឹង40អូជាង40ម៉ឺនហើយថាមិនតន់រួចផងហើយគាត់ជាងរួចអស់ជាង60ម៉ឺននោះបានរួចអញ្ចឹងនៅខ្វះច្រើនទៀតដែរព្រោះប្រហែលជា20ម៉ឺន20ម៉ឺនជាងទៀតនោះមិនមែន20ម៉ឺនរៀលទេណា20ម៉ឺនដុល្លារណាយោម
មិនធម្មតាទេអញ្ចឹងឃើញថាញោមគាត់ចំណាយធនធានច្រើនណាស់អាហ្នឹងជួយដល់ជាតិផងជួយដល់សាសនាផងជួយដល់ប្រទេសជាតិយើងណាពីព្រោះមនុស្សយើងនៅក្នុងសង្គមសពថ្ងៃហ្នឹងគេត្រូវការធនធានមនុស្សត្រូវការមានចំណេះវិជ្ជាចំណេះចេះដឹងអញ្ចឹងបានគាត់កសាងនៅបណ្ណាល័យហ្នឹងដែលជាឃ្លាំងចំណេះវិជ្ជាទុកសម្រាប់ឲ្យកលបុត្រកូនខ្មែរគ្រប់រូបបានសិក្សាបានរៀនសូត្រយល់ដឹងគុណតម្លៃនៃជាតិរបស់ខ្មែរយើងនេះឲ្យបានយល់បានដឹងអញ្ចឹងបានក៏គាត់ខំលះបង់ចំណាយទ្រព្យសម្បត្តិធនធានអញ្ចឹងឥឡូវខ្ញុំកណាចង់ដឹងនេះញោមដែលជាម្ចាស់បណ្ណាល័យនឹងក្តីក៏ដូចជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលគាត់ខំលះបង់ធនធានចំណាយក្នុងការកសាងនៅបណ្ណាល័យហ្នឹងឯងតើគាត់បានបំបានអានិសង្ឃយ៉ាងណាដែរតាមខ្ញុំកណាធ្លាប់ដឹងមកញាតិញោមខាងក្រៅគឺចង់ដឹងតែអញ្ចឹងគាត់ធ្វើនេះចង់បានដឹងអបុនបណាបុនយ៉ាងម៉េចខ្លះដែលខំធ្វើតែអញ្ចឹងអញ្ចឹងក្នុងទីនេះក៏គាត់ចង់ដឹងអញ្ចឹងដែរដែលគាត់ខំចំណាយធនធានមកនោះតើបានបំបានអានិសង្ឃយ៉ាងណាដូចក្នុងបណ្ណាល័យនេះវាមាន2ចំណែក1ទីសេនាសនៈ1ទៀតជាធម្មទានអញ្ចឹងមាន2ចំណែកតើបុគ្គលកសាងនៅទីសេនាសនៈទាននិងធម្មទាននោះបានបំបានអានិសង្ឃយ៉ាងណាសូមអនុថែព្រះគ្រូទីក្រុងភ្នំពេញនិមន្តឆ្លើយខន្តេថេរៈសូមឱកាសទីទេបើនិយាយពីឡានវិញទៅឆេះខ្លាំងពេកអស់សាំងណាអបគុណណាប្រធេរៈដល់ប្រកែសួរគិតទៅអាត្មាមិនងាយបានឡើងឋានសួគ្គគេទេញោមអ្នកដែលបានឡើងឋានសួគ្គគឺមហាថែហ្នឹងហ្មងព្រោះឋានអាត្មាឡើងតឋានឆ្លោយរហូតហើយមហាថែឡើងឋានសួគ្គអាត្មាឡើងឋានឆ្លោយហើយឋានហ្នឹងប្រែតែទីកន្លែងដែរអាកន្លែងក្រែខាងក្នុងកន្លែងសួគ៌ស្មាននេះកន្លែងឆ្លោយហ្នឹងជាការប្របីណាស់ដោយតែលើកឡើងថាសត្វតិណังធម្មតិណังជីនីតេសត្វបរិយសង្ឃធម្មរៈសោជីនីតេញោមណាសត្វបរិតังធម្មរៈតេជីនីតេតណ្ហកយោសត្វបតុខានជីនីតេធម្មទានឈ្នះអស់ទានតពូធម្មរស់ឈ្នះអស់រស់តពូសិកដីត្រេកអក្នុងធរឈ្នះអស់សិកដីត្រេកអតពូហើយការអស់ទៅនៃតណ្ហាឈ្មោះថាអស់ទុកទាំងពួងមិនអញ្ចឹងញោមណាបើកាលណាធ្វើទានបានបនបានអានិសង្ឃហ្នឹងលោកសំដែងរាប់មិនឈ្នះទេចៃវរៈបណ្ឌបាទនាតនៈថាបានអានិសង្ឃច្រើនចេះមួយចុះមួយប៉ិនសរុបទាំងអស់នៅតែចាញ់ធម្មទានញោមលោកប្រៀបធៀបថាបើគេធ្វើទានសំពុតជាពណ៌ហ្នឹងរលោងដូចបដូលចេកអត់ប្រកេតដល់ប្រពុតផងបច្ចេកប្រពុតផងសាវកប្រពុតផងពិខុសផ្សងផងគង់តាំងពីដីណែនរហូតដល់អាក្រមលោកហើយយកសពុតចេកពោនឹងប្រកេតគ្រប់អងហ្នឹងគេថានៅតែចាញ់អានិសង្ឃធម្មទានធ្វើត្រឹមតែមកគេថាពីគេថាបានអានិសង្ឃលើសនឹងទៀតហេតុអីអ្នកប្រាជ្ញទាំងឡាយក៏គេរកឃើញដែរខំជឿគេថាស៊ូបង្រៀនមនុស្សឲ្យចេះស្ទុះត្រៃមិនទៅស្ទុះត្រៃអមរុស៊ីទេញ៉ែបង្រៀនឲ្យចេះស្ទូទៅថ្ងៃក្រោយវាលែងសមអាខ្មែរយើងថាបង្រៀនមនុស្សឲ្យចេះដាំបាយក្រាន់បាយជាងទៅដាំបាយឲ្យគេហូបដូចគេចេះគេដាំខ្លួនគេបានណាប
ព្រះពុទ្ធសាសនាថាធម្មទានឈ្នះអទានទាំងពួងទាំងរៀនគេឲ្យចេះធ្វើបុណ្យទាំងរៀនគេឲ្យចេះស្វែងរកសេចក្តីសុខទាំងរៀនគេឲ្យចេះស្វែងរកទ្រព្យសម្បត្តិវាគ្រាន់បើជាងទៅរកទ្រព្យសម្បត្តិមកឲ្យគេអញ្ចឹងបានជាវាឈ្នះមានញោមដែលមានទ្រព្យសម្បត្តិប្រមាណហ្នឹងដោយសារអីថាដោយសារធ្វើបុណ្យធ្វើទានធ្វើបុណ្យធ្វើទានបានដោយសារមានសទ្ធាដោយសារបានស្ដាប់ធម៌បានសិក្សាបានរៀនធម៌ឃើញទេមាននៅតែមានធម្មទានជាខាងដើមដែរមិនអាចមនុស្សណាធ្វើអមិសទានស្រាប់តែបានប្រាស់ជាប្រពុតទេហើយក៏មិនដែលអ្នកណាមួយធ្វើអមិសទានស្រាប់តែបានសម្រេចអរហត្តអរហត្តទេញោមណាអញ្ចឹងអត់ទេដែលបានត្រាស់ដឹងជាប្រពុតបានដោយធម្មទានការពិចារណាធម៌អប់រំនៅក្នុងផ្លូវចិត្តឯណោះទេញាតិញោមជាពុទ្ធបរិស័ទឥឡូវខ្ញុំបករណាអាត្មាភាពសំដែងជូនញាតិញោមបន្តិចបណ្ណសុំអភ័យទោសបើញាតិញោមស្ងាត់យកដៃបាំងមាត់ផងញោមណាហើយសុំចេះបើសិនជាស្ងាត់ត្រូវថាមាត់ហើយពេញដំណឹងហ្មងទៅកុំធបៀតព្រោះធបៀតມັນឃើញហាមែនប៉ុន្តែឃើញដកប្រកេះឡើងលើដល់ខំធបៀតកុំឲ្យគេឃើញហាមាត់វាទៅជាដកខ្លួនងើបទៅលើអីចេះតែអាងើបទៅលើដល់អាស្ងាបហើយទាំងគេទាំងអាត្មាហើយខំដកខ្លួនអញ្ចឹងអានឹងស្ងាបទៅញោមណាញោមចេះធម្មទាននឹងឈ្មោះថាឲ្យសពយ៉ាងញោមជឿថាឲ្យសពយ៉ាងដែរអត់ឲ្យទ្រព្យសម្បត្តិឲ្យគេចេះឲ្យគេដឹងឲ្យគេសពឲ្យគេបានឋានសួគ៌ប្រពន្ធសំដែងឲ្យមនុស្សយើងបែងចែកជា3វ័យវ័យទី1រកចំណេះដាក់ខ្លួនវ័យទី2រកទ្រព្យសម្បត្តិវ័យទី3រកបុណ្យកុសលបានចំណេះមកហើយបានទៅរកទ្រព្យរកទ្រព្យបានមកហើយបានយកទ្រព្យមកធ្វើបុណ្យទានកើតអ្នកខ្ជិលអត់បញ្ញាអត់មានចំណេះចេះដឹងគ្មានទ្រព្យសម្បត្តិទេហើយវាអ្នកខ្ជិលក៏អត់ទៅនិព្វានរួចដែរក៏អត់ទៅឋានសួគ៌រួចដែរឧបមាថាឲ្យទ្រព្យគេហាគាត់ធ្វើតបណ្ណាល័យដាក់តធម្មទានមិនថាឲ្យទ្រព្យគេបានពេលគេរៀនសូត្រគេសិក្សាគេចេះដឹងទៅធ្វើឲ្យកូនខ្មែរយើងខ្លាយទៅជាអ្នកចេះហើយយើងពេញចិត្តឲ្យកូនខ្មែរយើងល្ងងតណាស់ទៅយើងចង់ណាស់ខ្មែរយើងដោយសារមានសង្គ្រាមស្លាប់អ្នកចេះស្លាប់អ្នកប្រាជ្ញអស់ហើយអញ្ចឹងនៅសល់កូនខ្មែរសម័យនេះយើងចង់ឲ្យកូនខ្មែរមានចំណេះចេះដឹងជ្រៅជ្រះដល់ល្កូនខ្មែរយើងរៀនមានចំណេះចេះដឹងទៅទៅរស់ស៊ីធ្វើការងារបានការងារបានទ្រព្យសម្បត្តិឃើញទេទ្រព្យសម្បត្តិនឹងបានពីណាមកបានពីគេរៀនពីកពីនឹងមកបានពីគេសិក្សាមកអដល់តែពេលគេទៀតគេខំធ្វើការងាររាជការគេណាគេរៀនសូត្រចេះដឹងទៅធ្វើការងាររាជការបានប្រាក់ខែអញ្ចឹងមុខតំណែងការងារនឹងបានពីណាមកបានពីម្ចាស់បណ្ណាល័យបានពីម្ចាស់សភុអ្នកឲ្យគេពីព្រោះអ្នកឯងមុននឹងធ្វើការងារនឹងត្រូវឆ្លងកាត់ការរៀនសូត្រពីកន្លែងនេះមកអឈ្មោះថាឲ្យគេបានឋានសួគ៌ទៀតអញ្ចឹងពេលគេរៀនសូត្រគេចេះដឹងទៅគេបប្រតិបត្តិខ្លួនគេល្អទៅគេក្លាយជាមនុស្សបានឡើងឋានសួគ៌អឈ្មោះថាទៅរៀនកូនខ្មែរឲ្យមានធម៌កតញ្ញូចេះស្រឡាញ់ជាតិសាសន៍ឯងទៀតពេលណាគេរៀនសូត្រចេះដឹងទៅក្លាយទៅជាគេស្រឡាញ់ជាតិស្រឡាញ់សាសនាគេខំពង្រឹងឪពុកពង្រឹងម្ដាយឃើញទេគេខ្លាចជាកូនកតញ្ញូនឹងអំពើល្អកូនល្អនឹងណានាឲ្យអ្នកម្ចាស់សភុអ្នកឲ្យអ្នកបណ្ណាល័យអ្នកឲ្យអ្នកបង្ហាត់គម្រាមអ្នកធម្មទានអ្នកឲ្យពេលដែលគេខំសិក្សារៀនសូត្រគេស្លាប់ទៅបានក្នុងឋានសួគ៌បាននិព្វានសម្រាប់អ្នកផលជាន់ខ្ពស់ឈ្មោះថាបានពីណាមករួចចាក់ទុកបានតែសានណាបានដោយសារទំពីបានThank you.